បាទ ថ្ងៃនេះលោកគ្រូនឹងបន្តនៅក្នុងការសិក្សាអនុគម បាទ នៅក្នុងការរកដែនកំណត់ បាទ ការរកដែនកំណត់និងអាស៊ីមតូតឆូ។ អញ្ចឹងលោកគ្រូនឹងបន្តនៅក្នុងអាស៊ីមតូតឆូបន្តទៅទៀត បាទ អាស៊ីមតូតឆូ។ អញ្ចឹងលោកគ្រូមានលំហាត់ចំនួន2 និងលំហាត់ប្រតិបត្តិចំនួន1។ កាលពីសប្តាហ៍កន្លងទៅ កាលពីវីដេអូមុន លោកគ្រូបានធ្វើទាក់ទងអាស៊ីមតូតឆូ ប៉ុន្តែដែនកំណត់វាមានតែមួយ មានតែមួយ បាទ មានតម្លៃតែមួយ ភាគបែងវាជាដឺក្រេទី1។ នៅពេលនេះភាគបែងវាជាដឺក្រេទី2 អញ្ចឹងនៅពេលដែលដែនកំណត់វា2 អញ្ចឹងតើអាស៊ីមតូតឆូវា2ដែរឬក៏អី? បាទ អញ្ចឹងតោះតាមដានជាមួយលោកគ្រូដូចតទៅ។ បាទ អញ្ចឹងទី1ណា រោគសមីការស៊ីមតូតឆូ។ បាទ រោសមីការស៊ីមតូតឆូ ក y ស្មើឲ្យ 2x ការ៉េដក 9x បូក4 លើ x ការ៉េបូកឲ្យ x ដកឲ្យ12។ បាទ អញ្ចឹងចេះ អញ្ចឹងដើម្បីរកអាស៊ីមតូតឆូ វាតេទៅទៅនឹងដែនកំណត់។ បាទ អញ្ចឹងបងអូនត្រូវរកដែនកំណត់សិនណា។ បាទ អញ្ចឹងដែនកំណត់ ចឹងយើងថាដោយ x ការ៉េបូក x ដក12នេះស្មើ0 នេះយកនេះ បាទ យកភាគបែងមកទៅសេស្មើ0។ បាទ អញ្ចឹង x ការ៉េបូក x ដក12ស្មើ0 យើងគុណខ្វែងសិនមើល គុណខ្វែង អឺ x គុណនឹង x x ការ៉េមែនទេ12 12ម៉ាន4 3ដង12ណា។ មិនបានលោកគ្រូជ្រើសរើសយក4 3ដង12 ពីព្រោះ4និង3វាខុសគ្នា1ណា ខុសគ្នា1 យើងមើលអាកដាលនេះវា1នេះ។ បាទ ហើយដក12 អញ្ចឹងដើម្បីឲ្យចេញដក យើងច្បាស់ជាមានដកមួយហើយ ដើម្បីអានេះវាបូកទៅវិជ្ជមាន អញ្ចឹងដកត្រូវនៅលើលេខតូច។ បាទ អញ្ចឹងរបៀបគិតគេគិតអញ្ចឹង អញ្ចឹងបានដក12 ហើយអានេះវា 4x ដក 3x នៅសល់ x។ បាទ អញ្ចឹងយើងបានអីផលគុណកតារបស់យើង អាហ្នឹងនៅក្នុងចំណុចផលគុណកតាណាបង ឬក៏ចំណុចដោះស្រាយសមីការដឺក្រេទី2នេះ អាកន្លែងត្នេះណាបង។ បាទ អញ្ចឹងអឺនេះ x បូក4កតាឲ្យ x ដក3ស្មើ0 ឬក៏យើងរកតាម delta ក៏បានដែរ។ បាទ អញ្ចឹងលោកគ្រូរកតាមនេះវាលឿន x បូក4 x ដក3ស្មើ0 អញ្ចឹងយើងឲ្យកតាមួយមួយស្មើ0 អញ្ចឹងនាំឲ្យយើងបាន អញ្ចឹងលោកគ្រូមិនបាច់វិញឆ្ងាយទេណា x បូក4ស្មើ0 មិនបូក4បោះទៅនោះមិនដក4 អញ្ចឹង x ស្មើដក4 ហើយមួយទៀត x ដក3ស្មើ0 x ស្មើប៉ុន្មានដក3បោះទៅនោះមិន3។ បាទ អញ្ចឹង x ស្មើ3។ បាទ អញ្ចឹងគេបាន d ស្មើ a ដកលេខនេះ នេះដាក់នេះចូលដក4ក្បៀសមកលេខ3។ បាទ ហ្នឹងមានពឹស្ដានៅក្នុងចំណុចដែនកំណត់ហើយ។ បាទ អញ្ចឹង d ស្មើ a ដកឲ្យលេខដក4ក្បៀសមកលេខ3។ បាទ អញ្ចឹងដែនកំណត់យើង2។ បាទ អញ្ចឹងដែនកំណត់យើង2 ចឹងនៅពេលដែនកំណត់យើង2 អញ្ចឹងតើយើងធ្វើយ៉ាងម៉េច? ចឹងនៅពេលដែនកំណត់យើង2 អញ្ចេះ អាស៊ីមតូតឈូវាក៏ត្រូវតែ2ដែរ។ អញ្ចឹងយើងសរសេរថាដោយ បាទ ត្រូវរក limit បាទ ត្រូវរក limit ទៀត។ អញ្ចឹង limit x ខិតចិត្ត x ខិតចិត្តប៉ុន្មាននេះដក4។ បាទ អញ្ចឹងដក4ខាងដកនៃ fx បាទ ដក4ខាងដកនៃ fx x ខិតជាតិដក4បាទដក4ហើយខាងដកទៀតបាទចឹងមក4ហើយខាងដកទៀតយកដាក់អនុគមនឹងចូលបាទ 2x ការ៉េដក 9x បូកនឹង4លើ x ការ៉េបូកឲ្យ x ដកឲ្យ12ចឹងណាបាទចឹងយើងបានចឹង limit x ខិតជាតិដក4ខាងដកណាយើងត្រូវរោដក4ខាងដកដក4ខាងបូក3ខាងដក3ខាងបូកបាទហ្នឹងចឹងតោះ limit x គិតជាតិដក4ខាងដកចឹងមកស្មើបាទចឹងដាច់ខាតកាលណានេះវារោដែនកំណត់វាយើងឃើញតម្លៃ2អញ្ចេះផលគុណកតាវាគឺអានេះចឹងអានេះគឺភាគបែងអញ្ចឹងត្រូវទៅសេអាភាគបែងនេះជាផលគុណកតាបានអាចគណនាតនេះចេញបាទបើយើងអត់ដាក់ជាផលគុណកតាទេបាទរោ limit ចុងដែនហ្នឹងពិបាកបាទរកអត់ចេញទេបាទអញ្ចឹងឥឡូវដដែល 2x ការ៉េដកឲ្យ 9x បូកឲ្យ4បាទលើអានេះត្រូវសរសេរជាផលគុណកតាណាបាទផលគុណកតាយើងមានស្រាប់ហើយគឺ x បានបូក4កតាឲ្យ x ដក3បាទ x ដក3ចឹងយើងស្មើមកបន្តិចទៀតមកសេខិតមកក្រោមមកបាទស្មើតោះលើជួសលេខចូលជួសលេខដក4ចូលដក4លើជាការ៉េ16 16 2ដង32នេះដក4ណាចឹងដកដល់បូក9 4ដង36ចឹងទៅជាបូក36ហើយបានបូក4លើអានេះងាយទេអានេះដក4អញ្ចឹងដក4បូក4អានេះធ្វើឲ្យចេញ0ណាប៉ុន្តែបងអូនត្រូវគិតថា0អី0លោកគ្រូប្រាប់លើកមុនហើយរបៀបរោ0បូកឬ0ដកនេះមើលអាសញ្ញាពីលើនេះដកអញ្ចឹងដកគុណនឹងមេគុណរបស់ x ដកប៉ះបូកណាមេគុណរបស់ x គឺបូកអញ្ចឹងបូកគុណនឹងដកដកអញ្ចឹង0ដកគុណនឹងអានេះគណនាធម្មតាអត់បាច់គិតរឿង0 4ដក4បូកអីទេអញ្ចឹងគិតរឿងដក4ធម្មតាដក4ដក4ដក3ដក7ដក7ណាអត់បាក់ដាក់សញ្ញាអីពីលើទេអញ្ចឹងអាលើ32បូក36 30បូក30 6 6ប្រហែល68 68បូក4 72 72លើ0 0ត្រូវគិតថា0អីនេះដកនេះគុណនឹងដកនេះដកពីលើនេះគុណដកទៅជាបូកអញ្ចឹង7គុណ0 0ណាអញ្ចឹង0បូកបាទអញ្ចឹង72លើ0បូកបានបូកអនន្តបាទអញ្ចឹងបូកអនន្តមួយបាទតោះមួយទៀត limit x ខិតជាតិដក4ខាងបូកនៃ fx ស្មើបាទ limit x ខិតជាតិដក4ខាងបូកនៃ 2x ការ៉េដក 9x បូកឲ្យ4លើ x ការ៉េបូកឲ្យ x ដកឲ្យ12ស្មើមកអីមកឥឡូវលទ្ធផលវាមិនខុសពីអានេះទេអញ្ចឹងដូចតែគ្នាទេអញ្ចឹងបាទសេមក 2x ការ៉េដកឲ្យ 9x បូកឲ្យ4ដដែលអានេះផលគុណកតាដដែល x ដក3ក៏តាដែលទៀតស្មើឲ្យអានេះក៏តាដែលទៀតដាក់72ហើយមកលើ0អីលើកនេះណាបាទដក4បូក4វា0ហើយបូកគុណនឹងបូកបូកនេះយកអាពីលើនេះយកអាពីលើអត់មានគិតអានេះទេបាទហ្នឹងគិតជាមួយនេះដល់ឲ្យចេញ0ហើយអញ្ចឹងបូកគុណនឹងបូកបូកអញ្ចឹង0បូក0បូកគុណនឹងអីមិញបាទគុណនឹងដក7ណានេះដក4ដក3ដក7អញ្ចឹងដក7អញ្ចឹងយើងបានស្មើម៉េចបូកគុណដកដកអញ្ចឹង72លើ0ដកអញ្ចឹងស្មើដកអនន្តអញ្ចឹងមានន័យថា limit x គិតជាតិដក4ខាងដកចេញបូកអនន្ត limit x គិតជាតិដក4ខាងបូកចេញបូកចេញដក4ខាងបូកចេញដកអនន្តវិញបាទអូខេ ចឹងវែងនេះបាទលំហាត់នេះវែងតោះនៅដែនកំណត់មួយទៀតលេខ3បាទតោះ limit x ខិតជិត3ខាងដកណា limit x ជិត3ខាងដកនៃ fx ស្មើឲ្យ limit x ខិតជិត3ខាងដកនៃអនុគមនឹងដដែលហ្នឹង 2x ការ៉េដកឲ្យ 9x បូកឲ្យ4លើប្រើផលគុណកតាមកកុំឲ្យខាតជួរ x ដក4បូក4តើកតា x ដក3អញ្ចឹងស្មើមិនមែន72ទៀតទេអានេះព្រោះយើងជួសលេខ3ចូលណាលេខ3ធម្មតាអត់មានញ៉ាដកឯង3ការ៉េ9 9 2ដង18ដក9 3ដងណា9 3ដង27បូកឲ្យ4លើអីលើអានេះអាក្រោយអ្នក0ទេអញ្ចឹងអានេះគណនាធម្មតា3បូក4 7គុណនឹង0 0អីបងបាទដកនេះក៏អាចគិតរឿងសញ្ញាលើដកបូកដកអញ្ចឹង0ដកបាទអញ្ចឹងស្មើឲ្យបាទស្មើឲ្យប្រមាណ18ដក27ប្រមាណ27ដក8ដកមើល27ដក18 10ដក8សល់2 2បូក7 9ត្រាទុក1 1បូក1 2ជាង2ដក2 0អញ្ចឹង18ដក27នៅសល់ដក9ដក9បូក4ណាដក9បូក4អញ្ចឹង9នេះយើងបានដក9បូក4បាទអញ្ចឹងយើងគណនាមិនយក4ដក9មកបានប្រហែលដក5ណាអញ្ចឹងយើងបានដក5លើ7គុណ0នឹង0ហើយប៉ុន្តែ0អី0ដកបាទ0ដកបាទនេះមានដកដែរវាទៅជា0បូកអញ្ចឹងអានេះទៀតដកប៉ះដកបូកអញ្ចឹងបូកអនន្តអញ្ចឹងស្មើបូកអនន្តបាទតោះមួយទៀត limit x ខិតជិត3ខាងដកនៃ fx មិញដកឥឡូវបូកម្ដងស្មើឲ្យ limit x ខិតជិត3ខាងបូកនៃដាក់អនុគមចូលវប់ 2x ការ៉េដកឲ្យ 9x បូកឲ្យ 4 x បូក4 x ដក3អញ្ចឹងស្មើតម្លៃដដែលហើយនេះបាទយើងគណនាម្ដងទៀតដើម្បីផ្ទៀងផ្ទាត់ក៏បានជិលក៏បាន0អីលើកនេះនេះ7ចំណែកនេះត្រូវគិត0ណាបូកប៉ះបូកបូកអញ្ចឹង0បូកបានប្រហែលដក5មកលើមែនទេលើ0អី0បូកបាទបូកអញ្ចឹងស្មើអីដកនឹងបូកដកអញ្ចឹងស្មើដកអនន្តបាទដកអនន្តអញ្ចឹងយើងអាចសរសេរបានហើយបាទយើងអាចសរសេរបានហើយបាទសេសរុបវាមកបានណាយើងដាក់ថាដោយ limit x ខិតជិតអីបាទ limit x ខិតជិតដក4នៃ fx ស្មើបូកដកអនន្តនិង limit x ខិតជិត3នៃ fx ស្មើបូកដកអនន្តដែរនោះបន្ទាត់អីគេ x ស្មើដក4និង x ស្មើ3ជាអាស៊ីមតូតស៊ីមតូតអីបាទជាអាស៊ីមតូតឈូបាទជាអាស៊ីមតូតឈូអូខេបាទជាអាស៊ីមតូតឈូចឹងយើងបានមួយអូខេបាទ តោះយើងរកដែនកំណត់របស់វាដោយ x ការ៉េបូក 2x ដក3មក0មកបាទយើងគុណខ្វែងទៀតមកឃើញប៉ុន្មាន x គុណនឹង x ការ៉េដក3ដក3អញ្ចឹងដក3គុណ1បានដក3មែនណាអញ្ចឹង2ធ្វើម៉េច2អញ្ចឹងបើនេះវា x ដក 3x ចេញដក 2x អញ្ចឹងនេះបូក 2x អត់ត្រូវទេអញ្ចឹងដកតម្លាក់មកក្រោមបាទអញ្ចឹងយើងបាន 3x ដក x នៅសល់ 2x អញ្ចឹងអូខេបាទបាន 2x អូខេបាទអញ្ចឹងផលគុណកតាវានេះបាទនេះអានេះមកកតាអានេះមកកតាអញ្ចឹងនាំឲ្យយើងបាន x បូក3កតាឲ្យ x ដក1មក0អញ្ចឹង x មកប៉ុន្មាន x បូក3មក0 x ស្មើដក3មែនណាហើយអានេះ x ដក1មក0 x ស្មើ1 x ស្មើ1អញ្ចឹងនេះយើងបានម៉េចគេបានអញ្ចឹងគេបាន d ស្មើ r ដកលេខប៉ុន្មានចេញដក3ក្បៀសមក1បាទនឹងដែនកំណត់បាទតើយើងនៅរោអីទៀតយើងនៅរោ limit x គិតជាតិដក3ខាងដកដក3ខាងបូក1ខាងដក1ខាងបូកបាទតោះដោយ limit x ខិតជាតិអីគេខិតជាតិដក3ខាងដកនៃ fx ស្មើឲ្យ limit x ខិតជាតិដក3ខាងដកនៃអី 7x ការ៉េបូក 20x លើអានេះដាក់ជាផលគុណកតាមកហើយមកនេះផលគុណកតានេះ x បូក3 x ដក1បាទត្រូវដាក់ផលគុណកតាបានយើងរកឃើញណាចំណាំទៅនឹងកាលណាដឺក្រេទី2អញ្ចឹងត្រូវដាក់វាជាផលគុណកតាអញ្ចឹងមកយើងបានម៉េចជួសលេខចូលមកនេះដក3ណាជួសដក3ចូលលើអត់បាច់គិតរឿងញ៉ាដកញ៉ាបូកអីទេនេះដក3នេះអញ្ចឹងដក3វា9 9 7ដង7 9ដងប៉ុន្មាន7 7 7 9ដងប៉ុន្មាន7 9ដង7 9ដង63មែនទេបាទអញ្ចឹង63នេះដកទៀតហ៎អញ្ចឹងដកគុណ20វា23ដង6អញ្ចឹងដក60បាទ60លើអានេះដក3អញ្ចឹងដក3 3 0អានេះអ្នក0អាមុខអ្នក0បាទកាលណា2កតាអញ្ចឹង0ម្ដងម្នាក់អញ្ចឹងអាមុខអ្នក0ប៉ះ0អីអញ្ចឹងដក3ខាងដកនេះយកដកនេះដកគុណនឹងបូកដកអញ្ចឹង0ដកមកនេះម៉េចដក3មែនណាដក3ដក1ដក4បាទដក4អញ្ចឹងជាស្មើ63ដក60នៅសល់3បាទ63ដក60សល់3អញ្ចឹងដកប៉ះដកបូកអញ្ចឹង0បូកអញ្ចឹងកាលណា3លើ0បូកបូកអនន្តអញ្ចឹងណាបាទអញ្ចឹងយើងបានបូកអនន្តតោះមួយទៀតយើងរក limit ដក3ខាងបូកនៃ fx ស្មើ limit x ខិតជិតដក3ខាងបូកនៃនេះ 7x ការ៉េបូក 20x លើ x បូក3 x ដក1បាទហើយរបៀបគណនាដូចគ្នាបាទអញ្ចឹងយើងស្មើប្រមាណ63ដក60បាទ63ដក60លើ0អីលើកនេះបាទនេះបូកបូកគុណបូកបូកអញ្ចឹង0បូកអានេះដក4អញ្ចឹងយើងបាន3លើអីបាទ3លើបូកដកដកអញ្ចឹង0ដកអញ្ចឹងចម្លើយគឺដកអនន្តបាទចម្លើយដកអនន្តចម្លើយដកអនន្តបន្តមកយើងត្រូវរក limit ជិត1ទៀតបាទគ្រូសង្ខេបសេឲ្យបានអស់បាទ limit x ជិត1ខាងដក នៃ fx ស្មើឲ្យ limit x ខិតជិត1ខាងដកនៃដាក់អនុគមនឹងចូល 7x ការ៉េបូក 20x x បូក 3 x ដក1បាទស្មើអីលើកនេះមិនមែនដូចអានេះទេគឺយើងលេខថ្មីលេខ1អញ្ចឹង1ការ៉េ1បាទអញ្ចឹង7គុណ1 7 20គុណ1 20អញ្ចឹង7 27ណា7បូក20 27លើអាមុខអត់0ទេប៉ុន្តែ1 1បូក3 4 4គុណនឹង0អី1ខាងដកនេះដកគុណនឹងនេះមេគុណរបស់ x ណាដកគុណនឹងបូកដកអញ្ចឹង0ដកបាទនេះបាទវាចឹងដឹងតែចេញដកវាដឹងតែចេញ0ហើយប៉ុន្តែរបៀបគិតរ0បូក0ដកគឺវិធីងាយគឺយើងធ្វើអញ្ចឹងហើយវិធីមិនងាយនោះគឺយើងអាចយកលេខដែលតូចជាង1ជួសចូលក្នុងហ្នឹងប្រសិនបើឃើញអវិជ្ជមានមានន័យថា0ដកបើឃើញជាចំនួនវិជ្ជមានមានន័យថា0បូកបាទអញ្ចឹងពេលនេះយើងយកលេខ1បាទ1ដក1វាដឹងថា0ហើយអញ្ចឹងយើងយកសញ្ញាពីលើនេះបាទដកប៉ះបូកដកអញ្ចឹង0ដកអញ្ចឹង20អានេះ4គុណ0 0ដកណា27លើ0ដកដកអនន្តបាទដកអនន្តតម្រងមកបាទហើយមួយទៀតបាទសល់មួយទៀតមួយខាងបូកណាបងមកអីចឹងលើវា27លើ4គុណនឹង0អីម្ដងនេះបូកប៉ះបូកបូក0បូកចឹងចម្លើយចេញបូកអនន្តបាទចឹងយើងដាក់បានណាដោយ limit x ខិតជិត1ខាងបូកនៃ fx ស្មើបូកដកអនន្តនិង limit x ខិតជិតម៉ាន1សេមុនខិតជិតដក3នៃ fx ស្មើបូកដកអនន្តដែរនោះបន្ទាត់ x ស្មើ1និង x ស្មើអីគេដក3ជាអាស៊ីមតូតឈោបាទចប់ល្មមបាទរៀងតឹងតែងបន្តិចបាទអញ្ចឹងអរគុណសម្រាប់ការតាមដាននេះអញ្ចឹងនេះគឺជាការរោដែនកំណត់និងរោអាស៊ីមតូតបាទហើយរោលីមីតបាទត្បិតតែនៅក្នុងសំណួរគេថាឲ្យរោអាស៊ីមតូតឈោប៉ុន្តែលោកគ្រូចង់ឲ្យយើងដឹងថាដើម្បីរកអាស៊ីមតូតឈោបានវាត្រូវតាក់ទងទៅនឹងអីខ្លះវាតាក់ទងទៅនឹងដែនកំណត់នៃអនុគមវាតាក់ទងទៅនឹង limit ខាងឆ្វេង limit ខាងស្ដាំបាទអញ្ចឹងហ្នឹងអញ្ចឹងសង្ឃឹមថាវីដេអូមួយនេះនឹងជាជំនួយសម្រាប់បងប្អូននៅក្នុងការសិក្សាអនុគម។